ជុំជាឲ្យបងប្អូនលេងចេញមកបកស្រាយជេរគេជេរឯងឡើងច្បាស់ច្បាស់យ៉ាងនេះបងប្អូនអើយមិនដឹងយ៉ាងម៉េចយ៉ាងម៉ាទេមើលម៉ាក់ម៉ាក់នេះឯងអឺសូមបងប្អូនស្ដាប់ហើយជួយពិចារណាបងប្អូនគ្នាចេញមកឆ្លើយទាំងរស់តែម្ដង និយាយចឹងណាពួកមីស្រីប៉ិតអាប្រុសប៉ិតនេះមួយចំនួនពួកមីស្រីប៉ិតហ្នឹងមីស្រីប៉ិតខ្លះណារៀងរៅរូបរាងបានចរិតមកចរិតខ្ទើយផងថ្ងៃចូលខមមិនលក់លើម៉ែថ្ងៃអីដូចមកពួកមីថោកអាថោកណែសម័យឥឡូវនេះ2025ហ្នឹងគ្មានអាណាសុខដល់កោនដូចមុនទៀតទេកុំភ្លើពេកពួកអាភ្លើមីភ្លើបាទដឹងរឿងកុំនិយាយហៅដល់ម៉ែអី ឯងមានមើលឃើញអីខ្ញុំមើលអត់ឃើញអីហើយពួកឯងមើលឃើញអីហើយពួកអត់ឃើញអីដែរ អញមកក្បាលបូមហ្នឹងឡើយ ទោះដាច់ភ្លើងឬក៏ស៊ីបិទភ្នែកក៏ទៅមិនរួចដែរ។